សួស្តីអ្នកទាំងអស់គ្នាសួស្តីយើងធ្វើដំណើរទៅខេត្តខេត្តកែបហើយតិចទៀតយើងទៅកំពតហើយយើងទៅសៀននោះបងមានអារម្មណ៍មិនដែរជីរថភ្លើងបាទនេះលើកទី1របស់ខ្ញុំបានជារថភ្លើងបាទមានអារម្មណ៍សប្បាយហើយឃើញទេសភាពរបស់តាមផ្លូវទៅខេត្តកែបគឺស្អាតមែនទេបាទហើយយើងទៅកែបដើម្បីធ្វើគេយើងទៅកែបដើម្បីផ្សព្វផ្សាយពីទេសចរនៅខេត្តកែបទៅការបៃតងបាទអូហើយពេលយើងទៅកោះរងអានឹងមានស្រីស្អាតអត់យ៉ាងខ្មែរយ៉ាងបរទេសអូខេបាទអរគុណអ្នកទាំងអស់គ្នាចាំជួបគ្នាទស្សនាអ្នកទាំងអស់គ្នាយើងទៅសួរបុនឆៃមានអារម្មណ៍មិនដែរជីរថភ្លើងមានអារម្មណ៍ថាសប្បាយតែយកជីនេះជាលើកទី1ឬក៏លើកទីណាទី2ហើយយើងទៅកែបដើម្បីធ្វើគេចែកតគោដល់ក្មេងហើយរត់ពេលព្រឹកឡើងអូខេអរគុណច្រើនអរគុណឡូសួរឯងចែកម្លែកពីបបិសោតការជិះរថភ្លើងបានបងសម្រាប់ខ្ញុំវានេះលើកទី2បងតែយើងគិតថាវាប្លែកវាមានអារម្មណ៍ម្យ៉ាងគាត់ថាវាអាចយឺតជាងយើងធ្វើដំណើរធម្មតាតាមឡានតាមម៉ូតូមែនតែយើងមានអារម្មណ៍មួយប្លែកវា fresh ជាងមុនណាយើងបានមើល view មើលភ្នំមើលផ្លូវវាមានអារម្មណ៍ល្អជាងយើងជិះឡានជិះម៉ូតូគាត់ថាវាអាចយឺតជាងឡានជិះម៉ូតូតិចប៉ុណ្ណឹងមើលអូខេតាក់ទងមួយដំណើរកំសាន្តនោះបងទៅលើកទីម៉ានទេបងដូចជាតាមចាំដូចជា2ទៅ3ដងតែគ្រាន់តែយើងជិះរថភ្លើងនេះគឺ2ដងតាក់ទងមួយកែបហ្នឹងបងឯងស្គាល់អីខ្លះហើយយើងសម្រាប់ទៅខាងហ្នឹងអត់មានអីបងក្រៅពីសមុទ្រគ្រឿងសមុទ្ររបស់ញ៉ាំគ្រឿងសមុទ្រហ្នឹងហើយនឹងមានខាងកែបកពតនេះមានផ្លែឈើមានតរ៉េនមានសាវម៉ៅអីចឹងបងបាទបងឯងចែកម្លែកពីបបិសោតតាក់ទងមួយការជិះរថភ្លើងបានបងជិះបានដងអីសម្រាប់ខ្ញុំប្រហែលជានេះជាលើកទី2ឬក៏លើកទី3នៅញូហ្សេឡង់ខ្ញុំបានជិះរថភ្លើងប៉ុន្តែពេលខ្ញុំមានអាយុក្មេងនៅក្មេងតែបាទហើយក្នុងនៅស្រុកខ្មែរនេះជាលើកទី1របស់ខ្ញុំនៅខ្មែរហ្នឹងលើកទី1បងអត់ដៃជិះពីមុនមកអត់ដែរបើប្រៀបធៀបតាក់ទងមួយការជិះនៅនេះហើយនៅនោះមិនដែរបងខុសគ្នាប្រហែលជាដូចគ្នាដូចគ្នាបាទអត់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តចូលរួមtrip បាទអត់ដឹងថាម៉េច